ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រិចថ្លោះគីណាល់អ៊ីបុយសូមគោរពនឹងជំរាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីទូតទេសជនដែលកំពុងតាមដានទស្សនាបណ្ដាញទូតកម្ពុជា CGN ទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីផលិតផលកម្ពុជា Made in Cambodia នៅក្នុងសប្តាហ៍នេះខ្ញុំបាទរុឌីណាសូមនាំមកជូននៅមេតិការព័ត៌មានសំខាន់សំខាន់ដែលទាក់ទងទៅនឹងផលិតផលកម្ពុជាមានដូចតទៅសិប្បកម្មសង្គមផ្ទះតាមក្តីប្រាថ្នាផលិតនៅឥដ្ឋបរិស្ថានដែលជួយកាត់បន្ថយការស្រូបកម្ដៅបានច្រើននិងសន្សំសំចៃថវិកាសមាហរណកម្មទីផ្សារអាស៊ានបន្ថែមឱកាសថ្មីៗសម្រាប់ផលិតផលនៃសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាសហគ្រាសផលិតឱសថ PPM និង Confirel ប្រារព្ធខួប20ឆ្នាំក្រោមប្រធានបទផ្លូវដ៏វែងឆ្ងាយដើម្បីអភិវឌ្ឍប្រទេសកម្ពុជាសម្រាប់ពេលចាប់ផ្ដើមនៅក្នុងសប្ដាហ៍នេះក៏ដូចជាសប្ដាហ៍កន្លងទៅដែរខ្ញុំបាទតែងតំណមកជូននៅបទយកការថ្មីៗពិសេសហើយសម្រាប់បទយកការរបស់យើងនៅក្នុងសប្ដាហ៍នេះគឺស្ដីអំពីសិប្បកម្មផលិតឥដ្ឋបរិស្ថានគឺជាឥដ្ឋមួយជួយកាត់បន្ថយនៅការស្រូបកម្ដៅពីបរិយាកាសចំណេញពេលវេលានិងចំណាយថវិកាតិចសម្រាប់ការសាងសង់លំនៅឋានសូមអញ្ជើញតាមដានទស្សនានៅបទយកការទាំងស្រុងដូចតទៅបច្ចេកទេសផលិតឥដ្ឋថ្មីមួយកំពុងតែដើរតួនាទីយ៉ាងសំខាន់ក្នុងការផលិតដុំឥដ្ឋសម្រាប់ប្រើប្រាស់ក្នុងការសាងសង់លំនៅឋាននាសម័យទំនើបហើយមានសារៈប្រយោជន៍យ៉ាងខ្លាំងក្នុងការចូលរួមចំណែកកាត់បន្ថយការបំពុលទៅក្នុងបរិស្ថានក៏ដូចជាទទួលបាននូវផលិតផលឥដ្ឋដែលធន់ទៅនឹងបរិយាកាសមិនសូវស្រូបកម្ដៅខ្លាំងស្របពេលទៅនឹងការកើនឡើងនៃកម្ដៅនៃបរិយាកាសភពផែនដីនាពេលបច្ចុប្បន្ននេះឥដ្ឋប្រភេទថ្មីនេះមានឈ្មោះថាជាឥដ្ឋបរិស្ថានផលិតឡើងដោយសិប្បកម្មសង្គមផ្ទះតាមក្តីប្រាថ្នាបន្ទាប់ពីម្ចាស់សិប្បកម្មនេះបានសិក្សានៅបច្ចេកទេសផលិតពីបណ្ដាប្រទេសអភិវឌ្ឍន៍ដើម្បីបង្កើតបានជាផលិតផលឥដ្ឋខ្មែរមួយដែលមានគុណភាពសម្រាប់អ្នកប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាមានទីតាំងស្ថិតនៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញសិប្បកម្មមួយត្រូវបានបង្កើតឡើងដោយក្រុមហ៊ុនខ្មែរមួយនៅក្នុងស្រុកកាលពីឆ្នាំ2014ដើម្បីសិក្សាទីផ្សារឥដ្ឋនៅកម្ពុជាហើយត្រូវបានចាប់ផ្ដើមចែកចាយនៅលើទីផ្សារក្នុងស្រុកកាលពីខែមិថុនាឆ្នាំ2015កន្លងទៅលោកសេងមេងឡុងជាប្រធានផ្នែកទីផ្សារនៃសិប្បកម្មសង្គមផ្ទះតាមក្តីស្រមៃបញ្ជាក់ឲ្យដឹងផងដែរថាបច្ចុប្បន្នសិប្បកម្មរបស់លោកមានផលិតផលឥដ្ឋចំនួន4ប្រភេទសម្រាប់ផ្គត់ផ្គង់លើការសាងសង់សំណង់តូចធំនៅក្នុងប្រទេសកម្ពុជាហើយបើតាមរយៈការប្រើប្រាស់ឥដ្ឋនេះអតិថិជនទាំងអស់អាចចូលរួមចំណាយក្នុងការថែរក្សាបរិស្ថានកាត់បន្ថយជាតិពុលក្នុងបរិយាកាសដែលកំពុងតែរីករិលជារៀងរាល់ថ្ងៃដោយសារតែសកម្មភាពរបស់មនុស្សផងដែរជំហានដំបូងដែលយើងផ្ដើមចេញពីការជួយទៅដល់បរិស្ថាននោះគឺផ្ដើមចេញពីការផលិតរបស់យើងគឺផលិតឡើងដោយយើងមិនចាំបាច់ដុតហើយក៏យើងពុំមានសម្លេងរំខានទៅដល់ប្រជាពលរដ្ឋដែលរស់នៅជុំវិញទីតាំងនេះផ្ទាល់តែម្ដងអញ្ចឹងបើខ្ញុំសូមរូបភាពបង្ហាញលម្អិតទៅលើការកាត់បន្ថយនៃការដុតនេះគឺអាចកាត់បន្ថយនៃការភាយឧស្ម័នកាបូនិកទៅដល់បរិយាកាសនេះសម្រាប់ប្រើចេញអំពីការផលិតឯទៅដល់ការប្រើប្រាស់ប្រចាំថ្ងៃនៅក្នុងគ្រួសារប្រសិនបើប្រជាពលរដ្ឋបានសាងសង់លំនៅឋានក៏ដោយសំណង់ផ្សេងៗដោយប្រើប្រាស់ឥដ្ឋបរិស្ថានគាត់អាចចូលរួមចំណែកផងដែរនៃការកាត់បន្ថយកម្ដៅរបស់ភពផែនដីមានន័យថាប្រសិនបើគាត់រស់នៅក្នុងផ្ទះនេះផ្ទះរបស់គាត់គឺ
ឥតបរិស្ថានអាចកាត់បន្ថយកម្ដៅខាងក្រៅពី3ទៅ5ដឺក្រេដូច្នេះហើយគាត់មិនចាំបាច់ត្រូវការចំណាយនៃការបើកនៅម៉ាស៊ីនត្រជាក់ក៏ដូចជាទាំងហាលដែរទាំងអស់នេះវាអាចប៉ះពាល់តិចក្តីច្រើនក្តីទៅដល់បរិស្ថានផងដែរជាមួយនឹងសប្បកម្មនេះផងដែរគេបានផ្ដល់នៅការងារដល់ប្រជាពលរដ្ឋនៅក្នុងស្រុកប្រមាណជា10នាក់កំពុងធ្វើការយ៉ាងយកចិត្តទុកដាក់ជាមួយនឹងម៉ាស៊ីនពាក់កណ្ដាលស្វ័យប្រវត្តិដើម្បីផលិតចេញនៅឥតបរិស្ថានទាំងនេះជាមួយនឹងខ្សែចង្វាក់ផលិតកម្មនេះកម្មករទាំង10នាក់ត្រូវបានបែងចែកជាក្រុមតូចៗដោយអ្នកខ្លះត្រូវជ្រើសរើសយកដីមករែងនិងរើសយកតែល្បាយដីម៉ត់ដើម្បីយកទៅលាយជាមួយនឹងស៊ីម៉ងត៍និងទឹកថ្នាំទៅតាមរូបមន្តដែលបានកំណត់មុននឹងបញ្ជូនដីទាំងនោះបន្តទៅគៀបនៅក្នុងម៉ាស៊ីនដើម្បីបញ្ចេញបានជាដុំឥដ្ឋយ៉ាងល្អលោកគុំហ៊ុយប្រធានផ្នែកផលិតឥដ្ឋបរិស្ថានបានពន្យល់យ៉ាងដូចនេះថាយើងត្រូវការរែងជ្រើសរើសប្រភេទដីមកផលិតដល់ពេលដែលយើងជ្រើសរើសប្រភេទដីបានហើយយើងយកវាមករែងនៅពេលដែលយករែងហ្នឹងគឺដើម្បីសម្អាតយកសម្រាមចេញហើយនឹងយកតែដីណាម៉ត់ម៉ត់បន្ទាប់ពីយកដីម៉ត់ម៉ត់ហ្នឹងហើយយើងចូលទៅក្នុងកន្លែង mixer ដើម្បីលាយជាមួយស៊ីម៉ងត៍និងលាយសារធាតុមួយចំនួនដែលធ្វើឲ្យឥដ្ឋហ្នឹងឆាប់រឹងបន្ទាប់ពីការលាយឥដ្ឋហ្នឹងហើយយើងបានបញ្ជូនវាតាម conveyor តាមខ្សែពៀនបញ្ជូនមកចូលទៅក្នុងធុងដែលសម្រាប់ stock ដីហ្នឹងសម្រាប់ចូលទៅក្នុងម៉ាស៊ីន compress សកលឥដ្ឋហ្នឹងដើម្បីឲ្យខ្លាយជាដើម្បីដំណើរការផលិតក៏ដូចជាដើម្បីទទួលបាននៅឥដ្ឋមួយដុំមួយដុំមានគុណភាពល្អកម្មករទាំងអស់ទាមទារឲ្យមានការយកចិត្តទុកដាក់ក្នុងដំណើរការផលិតព្រមទាំងត្រូវត្រួតពិនិត្យទាំងម៉ាស៊ីនក្នុងពេលដំណើរការនិងពិនិត្យមើលគុណភាពឥដ្ឋក្រោយពេលផលិតរួចលោកធូវិសាលអនុប្រធានត្រួតពិនិត្យម៉ាស៊ីនផលិតឥដ្ឋបរិស្ថានបានរៀបរាប់យ៉ាងដូចនេះថាយើងធ្វើអញ្ចឹងដើម្បីឲ្យម៉ាស៊ីនយើងដំណើរការបានល្អហើយដល់ពេលឥដ្ឋយើងក៏បានល្អយើងត្រូវពិនិត្យទាំងអស់គ្រប់ម៉ាស៊ីនឲ្យវាដំណើរការបានល្អបានយើងអាចធ្វើឥដ្ឋបានឈរក្បែរគ្នានឹងលោកធូវិសាលលោកពុកសៀងហានដែលជាប្រធានគ្រប់គ្រងកម្មករនិងជាអ្នកបញ្ជាម៉ាស៊ីនផលិតឥដ្ឋបរិស្ថានដែលកំពុងតែមមាញឹកក្នុងការប្រមូលឥដ្ឋចេញពីម៉ាស៊ីននិងត្រួតពិនិត្យនៅគុណភាពឥដ្ឋបានរៀបរាប់ឲ្យដឹងថារាល់ឥដ្ឋដែលផលិតបានត្រូវត្រួតពិនិត្យសារឡើងវិញជាបន្តបន្ទាប់ដើម្បីធានាបានថាគ្មានស្នាមប្រេះឬបែកបន្ទាប់ពីរៀបដាក់ហាលលោកបានបន្ថែមថាការងារនៅទីនេះស្រួលណាស់ប្រាក់ខែក៏សមរម្យនិងមានម៉ោងសម្រាប់សម្រាកត្រឹមត្រូវមិនចាំបាច់ចំណាក់ស្រុកនោះទេដែលការចំណាក់ស្រុកទៅធ្វើការងារនៅក្រៅប្រទេសគឺជារឿងប្រថុយប្រឋានយ៉ាងខ្លាំងជាពិសេសគឺសិប្បកម្មក៏មានគោលការណ៍ច្បាប់គិតអំពីកម្លាំងពលកម្មនិងរាល់ពេលធ្វើការ2ម៉ោងម្ដងកម្មករត្រូវបានសម្រាក15នាទីជៀសវាងការធ្វេសប្រហែសធ្វើឲ្យដំណើរការផលិតឥដ្ឋបរិស្ថាននេះមិនមានគុណភាពល្អការបញ្ជាម៉ាស៊ីនមើលឥដ្ឋហើយនឹងខ្ញុំអ្នកដើរមើលបន្ទ្រួតពិនិត្យមើលប្រាប់គេឲ្យមើល2គីឡូឥដ្ឋស្ដារខូចអញ្ចឹងខ្ញុំអ្នកដើរមើលប្រាប់ទីអ្វីត្បិតតែឥដ្ឋបរិស្ថានអាចជួយកាត់បន្ថយការបំពុលបរិយាកាសភពផែនដីនិងបានផ្ដល់នូវអត្ថប្រយោជន៍យ៉ាងច្រើនដល់អ្នកប្រើប្រាស់យ៉ាងណាក្ដីក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរភាគច្រើននៅមិនទាន់ស្គាល់និងប្រើប្រាស់បានទូលំទូលាយនៅឡើយនោះទេដូច្នេះ
សប្បកម្មសង្គមផ្ទះតាមក្តីប្រាថ្នាបានមានមហិច្ឆតាធ្វើយ៉ាងណាផ្ដល់ឲ្យប្រជាពលរដ្ឋទទួលបាននៅលំនៅឋានសមរម្យមានសុខភាពស្អាតនិងរឹងមាំយូរអង្វែងជាមួយនឹងតម្លៃមួយទៀបជាងតម្លៃទីផ្សារនាពេលបច្ចុប្បន្នទស្សនវិស័យរបស់យើងគឺធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខ្មែរទទួលបានលំនៅឋានមួយសមរម្យនៅក្នុងលក្ខខណ្ឌនេះមានន័យថាប្រជាពលរដ្ឋខ្មែរចាប់ពីពេលនេះទៅគាត់នឹងទទួលបានលំនៅឋានមួយដែលមានសោភ័ណភាពស្អាតដូចរូបភាពនៅខាងក្រោយនេះតែម្ដងហើយតម្លៃនៃការសាងសង់នោះទៀតសោតគឺមានតម្លៃទាបបើធៀបជាមួយនឹងតម្លៃទីផ្សារនាពេលបច្ចុប្បន្ននៅសំណង់នាពេលបច្ចុប្បន្នបើតាមលោកកៅមនោដែលជាវិស្វករប្រចាំនៅការដ្ឋានរបស់ក្រុមហ៊ុន All Bill Construction ក៏បានឲ្យដឹងថាការសង់ផ្ទះដោយប្រើឥដ្ឋបរិស្ថានម្ចាស់ផ្ទះអាចចំណេញថវិកាចន្លោះពី20ទៅ40%និងពេលវេលាច្រើនបើធៀបទៅនឹងការសាងសង់ទំហំប៉ុនគ្នាដោយប្រើឥដ្ឋក្រហមប៉ុន្តែលើសពីនេះទៅទៀតផ្ទះដែលសាងសង់ដោយឥដ្ឋបរិស្ថានគឺវាបានកាត់បន្ថយកម្ដៅនៅក្នុងផ្ទះមានគុណភាពរឹងមាំហើយមានសោភ័ណភាពស្អាតផងដែរចំណែកឯការសាងសង់វិញគឺលឿនរហ័សមិនចាំបាច់ត្រូវការពេលវេលាច្រើនឡើយក៏ប៉ុន្តែទាមទារឲ្យធ្វើឲ្យបានម៉ត់ចត់ជាទីបំផុតល្អជាងឥដ្ឋក្រហមទីមួយគឺសំដៅទៅលើសម្ភារៈបើនិយាយពីសម្ភារៈគឺយើងប្រើប្រាស់ឥដ្ឋនេះគឺយើងអត់ចាំបាច់ប្រើប្រាស់ក្តារពុំសម្រាប់ចាក់សសរទេដោយសារអីដោយសារយើងប្រើប្រាស់ឥដ្ឋនឹងរៀបជាសសរហើយយើងចាក់បេតុងចូលក្នុងឥដ្ឋនឹងតែម្ដងទី2គឺយើងចំណេញទៅលើពេលវេលាយើងចំណេញទៅលើពេលវេលាយ៉ាងម៉េចគឺយើងចំណាយពេលលឿនក្នុងការរៀបដោយសារអីយើងរៀបឥដ្ឋនេះតែម្សាគឺហើយតែម្ដងគឺចាំដល់ពេលលាបឆ្នាំគឺសម្រាប់អ្នកស្រីសុភាពវ័យ51ឆ្នាំដែលទើបតែទទួលបានផ្ទះទំហំ6ម៉ែត្រគុណនឹង13ម៉ែត្រកន្លះជាប្រភេទវីឡាតឿបែបសម័យទំនើបសាងសង់នៅក្នុងរយៈពេលតែ45ថ្ងៃដោយប្រើឥដ្ឋបរិស្ថានស្ថិតនៅក្នុងភូមិកប់ភ្លុកសង្កាត់ភ្លើងឆេះរទេះក្នុងខណ្ឌដង្កោរាជធានីភ្នំពេញបានរៀបរាប់ថាអ្នកស្រីគឺពិតជាមានក្តីរំភើបក្នុងចិត្តលើសពីក្តីប្រាថ្នាដែលអ្នកស្រីបានរំពឹងទុកពីព្រោះអ្នកស្រីគឺមិននឹកស្មានថាមានផ្ទះដ៏ល្អឥតខ្ចោះបែបនេះនោះទេហើយផ្ទះនេះរស់នៅស្រួលត្រជាក់ស្រួលណាស់ខ្ញុំឃើញថាគុណភាពឥតនឹងល្អចាល្អហើយយើងអត់ចំណាយពេលវេលាធ្វើយូរហើយអត់ចំណាយថវិកាច្រើនតាមខ្ញុំមើលនេះណាខ្ញុំមើលឃើញអញ្ចឹងខ្ញុំមើលទៅថាឥតនឹងប្រហែលជាជាប់ជាងឥតយើងក្រហមទី1ទី2វាដូចជាត្រជាក់យើងចូលទៅដូចត្រជាក់ដូចអត់មានក្តៅដូចអត់ក្រហមអត់មានហប់អត់មានក្តៅយើងចូលទៅក្នុងផ្ទះយើងដូចត្រជាក់វាត្រជាក់ជាងហើយនិយាយទៅយើងមានអារម្មណ៍នៅផ្ទះមកឡើងមកនៅផ្ទះនោះមានអារម្មណ៍ថាដូចដែតដងណាដោយសម្រាប់ខ្ញុំតោះដូចថាយើងបានឡើងឋានសួគ៌ឋានពានណានៅមិនឆ្ងាយគ្នាប៉ុន្មានពីផ្ទះរបស់អ្នកស្រីសុភាពមានផ្ទះវិឡាទឿមួយទៀតក៏បានសាងសង់អំពីឥដ្ឋបរិស្ថាននេះផងដែរតែផ្ទះមួយនេះគឺធ្វើរួចចិត្ត1ឆ្នាំមកហើយមានទំហំប្រហាក់ប្រហែលគ្នាអ្នកស្រីរតផុនមានវ័យ76ឆ្នាំបានអះអាងថាធៀបទៅនឹងផ្ទះសង់ពីឥដ្ឋធម្មតាផ្ទះនេះគឺរស់នៅស្រួលត្រជាក់ជាងអ្នកជិតខាងរបស់គាត់ចូលតិចចូលតិចមកចាចាអត់មានក្តៅដូចគេខាងនោះគេត្អូនក្តៅខាងនោះខ្ញុំអត់ទេតិចចូលមកគេមួយឯងដឹងស្រាប់ហើយតិចស្រេបបាទអត់នឹងល្អមែនតាដោ
យសារតែទីផ្សារនៅទូចង្អៀតនៅក្នុងដំណាក់កាលចាប់ផ្ដើមនេះសិប្បកម្មសង្គមផ្ទះតាមក្តីប្រាថ្នាបានផលិតតិចតួចនៅក្នុងបរិមាណជាង 3,000 ដុំប៉ុណ្ណោះក្នុងមួយថ្ងៃខណៈដែលសិប្បកម្មរបស់គេសមត្ថភាពផលិតរបស់ពួកគេគឺមានផលិតភាពច្រើនជាងនេះតែទោះបីជាយ៉ាងណាមន្ត្រីផ្នែកទីផ្សារនៃសិប្បកម្មមួយនេះបានអះអាងឲ្យដឹងថាឥតបរិស្ថានមួយដុំមួយដុំគឺមានតម្លៃចន្លោះពី 6,000 ទៅ 6,500 រៀលក្នុងមួយដុំខណៈដែលឥតក្រហមធម្មតាគឺមានតម្លៃថោកជាងពាក់កណ្ដាលថ្មីបើយ៉ាងនេះក្ដីអ្នកជំនាញនៅក្នុងវិស័យសំណង់គេហដ្ឋានឬអគារតូចធំនៅតែមានសុទិដ្ឋិនិយមថាឥតបរិស្ថាននេះបានកាត់បន្ថយការបំពុលបរិយាកាសហើយអ្វីដែលសំខាន់គឺគ្រប់ម្ចាស់សំណង់អគារទាំងអស់ដែលជ្រើសរើសយកឥតបរិស្ថាននេះមកប្រើប្រាស់គឺប្រើប្រាស់នៅក្នុងសម្រាប់គេហដ្ឋានរបស់ខ្លួនពួកគេនឹងទទួលយកនៅលំនៅឋានប្រកបដោយផាសុកភាពជាមួយនឹងការសាងសង់ចំណេញពេលវេលានិងចំណេញថវិកាចន្លោះពី 20% ទៅ 40% ទៀតផងបើធៀបទៅនឹងការសាងសង់ផ្ទះដែលមានទំហំប៉ុនគ្នាដោយប្រើប្រាស់ឥដ្ឋក្រហមទូទាំងជនទីក្រុមនឹងជាទីមន្ត្រីកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គទី1នេះសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី2វគ្គនៃកិច្ចសម្ភារ